សួស្តីអ្នកនរគ្នាបាទអញ្ចឹងជួបគ្នាជាមួយនឹងខ្ញុំបាទរីបុលក៏ដូចជាឆ្ងាយដល់ថាផងដែរអូខេនេះនឹងជួបផ្លែកមែនទែនជាមួយវីដេអូថ្មីបាទបាទវាថ្មីទាំងអស់តែម្ដងគឺផ្លែកផងថាហ្នឹងខ្ញុំនឹងប្រាប់ពីកន្លឹះនៃការបើកសិទ្ធិមបាយវិជ្ជាឲ្យដើរស្រួលបាទទៅអ្នកនរគ្នាលេងបាទអ្នកនរគ្នាដឹងហើយអ្នកដែលចិត្តលេខគេមបាយវិជ្ជាគឺនៅពេលដែរយើងលេងលេងអញ្ចឹងសេវាវាដើរយឺតបាត់គឺវាលោតទៅលើមិនក៏ហោគឺវាធុញមែនទែនសម្រាប់អ្នកកាត់លេងតែខ្លួនមកគឺវាដើរជឿតម្ដងគឺយើងលេងទៅគឺវាអត់ស្រួលទេបាទអូខេបាទនឹងប្រាប់ពីនឹងបាទវានៅក្នុងសិទ្ធិមបាយលីហ្គេមអូខេខ្ញុំនឹងអរគុណបងចិត្តសម្រាប់វីដេអូមួយនេះណាអូខេគឺអ្នកលេងហ្គេមមបាយលីហ្គេមតោះយើងទៅធ្វើទាំងអស់គ្នាបាទឥឡូវសូមនិយាយមួយគឺនឹងគឺជាអូខេមកយើងគឺពីឯងមកបាទមកវិញអាចអាចមកឬក៏អាចមកពី ID របស់របស់ខ្ញុំនឹង ID របស់ខ្ញុំអូខេសាក់គេមិនព្រមទៅសម្លេងដែរបាទខ្ញុំមកនឹងលេងតែគេមកវិញអូខេខ្ញុំនឹងចូលក្នុងពីរៀនក៏ដូចជាសម្លេងនឹងវិញអូខេអ្នកខ្ញុំចូលមកក្នុងគិតធៀងមកអូខេអូខេឥឡូវខ្ញុំមើលនៅក្នុងគិតធៀងខ្ញុំបាទខ្លាំងណាស់ស្អីអ្នកនេះគឺទៅតាមខ្ញុំអត់ទៅអលើគឺបើកប្រមុខបាត់បាត់បាទយ៉ាងឡើង HD វីដេអូនេះគឺយើងបាត់ដែរបាទគាត់បកនេះបើកទីហ្នឹងគឺយើងបាត់តាមដែរបាទកន្លែងតែហ្នឹងគឺអ្នកនេះគួរណាទៅយក smoke បាទកុំយកអាហ្នឹងអាហ្នឹងគឺយើងកុំយកគឺយកអាហ្នឹងបាទអូខេអាឡាយ music អ្នកនេះគឺទីចង់នឹងអ្នកនេះទេអូខេខ្ញុំបើកបាទឡើងទៅនេះអរគុណទូនអត់បើកវិញមកអូខេឡើងទៅនេះអរគុណបើកបើកវិញរហូតមកបាទឡើងទៅនេះគឺវាសំខាន់មែនទេណាក្រោមនេះបាទ speed mode នេះគឺវាតកតងទៅនឹងអ៊ីនធឺណិតតែម្ដងគឺវាមានអាចសងលើនឹងអរគុណជួយឲ្យបាទគឺមានថា develop ជិតធៀងមកមកពេលយើងបាត់វានេះអរគុណជួយឲ្យបាទគឺធ្វើឲ្យតាមទីទៅទីជិះតាមអាចធ្វើយើងដើរយឺតបាទពេលដាក់ជួយទៅយើងដែរជួយតម្រង់ឡើងណាមកឲ្យយើងបាទអ្នកខ្ញុំបើកវិញមកបាទឥឡូវយើងធ្វើមកបាទពេលយើងបើកវាបាទអ្នកខ្ញុំធ្វើមកពីសាំងពីជួយមកអូខេគឺមានដល់ប៉ុណ្្នឹងទេសម្រាប់ការបើកសិទ្ធិសុវត្ថិភាពមកមិនទៅពេលអ្នកខ្ញុំបើកឲ្យហើយអ្នកខ្ញុំចូលហើយហ្នឹងហើយអ្នកខ្ញុំទៅទៀតជាមិនចឹងរហូតទេបាទអូខេរហូតដល់វាលោតមកបានទុកចេញហើយអូខេឥឡូវនេះអ្នកខ្ញុំចូលមកឡើងតាហ្នឹងគួរតែជឿយើងចូលនេះទៅបាទគឺកន្លែងហ្នឹងគឺវាវាយតែទូលខោនទេបាទកន្លែងតាហ្នឹងគឺយើងវាយទាំងបានន័យថាកូនចៅវាមានហ្វាមហើយយើងវាយអស់វាច្រើនហើយគឺអត់វាហ្វាមហ្នឹងគឺយើងវាយទូលខោនស្វាមហ្នឹងគឺអាចដាល់បានអឺមិនចូលមកមកបាទឡើងតាហ្នឹងគឺវាអត់សំខាន់ទេតែសំខាន់គឺមានលក្ខណៈនេះអូខេហើយឡើងនឹងទៀតបាទគេឡើងទៅខ្លួនខ្លួនបាទមួយទៀតគឺវាត្រូវតាមខាងបាទបាទបាទឲ្យយើងដឹងថាមានបកត្រូវនឹងអាចមានគេឡើងចូលទៅមកបាទនៅពេលដែលយើងបើកទៀតគឺបានន័យថាយើងបើកឲ្យវាគឺថានៅពេលដែលយើងចាប់ត្រូវនៅ app យើងគឺវាលោតឲ្យយើងឃើញមកគឺវាលោតមកទីទៀតយើងឡងគឺមានលក្ខណៈមានពេលដែលយើងមានសត្រូវនៅអាចគឺមានរត់មកហើយនៅក្នុងបានអ្នកខ្ញុំជួយមក Like me take you to another world
ើញអញអស់ខ្ញុំមើលបាក់គឺមានជាងនេះបានអញអស់ខ្ញុំឃើញបាក់គឺលោតមកបែបហ្នឹងបាក់ដែរនៅតែហ្នឹងក៏មានលោតមកដែរឃើញអត់បាក់នេះអាកន្លែងរុកមិនហ្នឹងគឺវាចង់បញ្ជាក់ថាមានមនុស្សណាអាចជើងគេអញអស់ខ្ញុំឃើញបាក់អូខេបើសិនអ្នកអស់ខ្ញុំចង់បើកវាបែបហ្នឹងបាទអូខេឥឡូវខ្ញុំចូលទៅក្នុងទីជាងបាទអ្នកខ្ញុំឃើញបាទខ្ញុំបាត់វាខ្ញុំហៅទៅតាមអ្នកគេនឹងចូលមកឡើងបាក់ទីនេះយើងអស់វាតក្រោមអាចបាក់វានេះ You would recognize someone as a beacon more than anything else បាទទៅនេះ Let me take you to another world ណាមកបានទីតាំងទៅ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 ហេរ៉ូលោកមុនមកមកណាអានបាក់វិញហើយគឺលោកដាក់ហុកហេរ៉ូលោកសេនដល់ណាខ្ញុំដាក់នេះអត់ខ្ញុំខ្ញុំចាប់បានសំណងនេះអូខេបាទអ្នកខ្ញុំអាចថែមកខ្ញុំបានមានតាមលេខរបស់នេះចាអូខេទៅបានជប់គ្នានៅក្នុងក្រៅទៀតបាទជួយចំណាយខាងខាងសម្រាប់មានថ្មីបាទដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទអូខេបាទជួយពីវីដេអូក្រោយទៀតប្រហែលជា